នាយឧត្តមសេនីយ៍សតិបណ្ឌិតនាយសុវណ្ណអគ្គស្នងការនគរបាលជាតិបានរៀបចំកិច្ចប្រជុំដកពិសោធន៍ស្តីពីការងារពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិរបស់យើងបាទអាស្រ័យហេតុផលទី1លទ្ធផលនៃកិច្ចការពារមានលក្ខណៈល្អប្រសើរជាងឆ្នាំមុនទី2ដោយសារឆ្នាំនេះក៏ផ្លាច់ជាងឆ្នាំមុនដែរដែលសឹងតែទូទាំងប្រទេសគ្រប់ខេត្តសុទ្ធតែមានរៀបចំសង្គ្រាមប្រហែលឆ្នាំមុនយើងរៀបសង្គ្រាមនៅកនៅខេត្តសំខាន់ៗមួយចំនួនតែឆ្នាំនេះខេត្តណាក៏មានសង្គ្រាមដែរបាទអញ្ចឹងយើងចង់ដកពិសោធន៍ឲ្យដំនិរន្តរកិច្ចស្នងការអង្គបាជាតិនោះបុកសរុបពិនិត្យឡើងវិញដើម្បីដកពិសោធន៍សម្រាប់អនុវត្តបន្តឆ្នាំក្រោយទៀតបាទតាមរយៈការវាយតម្លៃឯកឧត្តមនាយករដ្ឋមន្ត្រីរបស់បានមានតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់កងកម្លាំងនគរបាលជាតិដែលបានសហការជាមួយកម្លាំងពាក់ព័ន្ធទាំងអស់រៀបចំសន្តិសុខសម្រាប់ក្នុងឱកាសបុណ្យចូលឆ្នាំនេះល្អប្រសើរយើងវាយតម្លៃជារួមថាគ្រប់ទីអារាមដែល75,000កន្លែងទីរមណីយដ្ឋានសប្បាយ7,500កន្លែងនិងគោលដៅរៀបចំអង្គសក្តានុពលទាំងប្រទេសជាង7200តម្លៃនោះដែលយើងសិតបានដំណើរការខាងភាសវត្តភាពល្អប្រសើរប្រជាពលរដ្ឋបានទទួលសានសំបាយទៅធ្វើបន្ទានរួមគ្នាសំបាយតាមភឿទិសរជាតិអន្តរជាតិទៅក្នុងសានរំលីឋាននេះគឺអត់មានផលអវិជ្ជមានណាមួយឬហេតុការណ៍អសន្តិសុខធ្ងន់ធ្ងរណាមួយកើតឡើងនេះបាទតាមរយៈនេះឯកឧត្តមនឹងដំសន័យក៏បានថ្លែងការកោតសរសើរដល់កងកម្លាំងនគរបាលជាតិនិងតាមរយៈឯកឧត្តមនឹងដំសន័យក៏បានពំនាំនៅសារកោតសរសើរពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅសម្ដេចកលាហោបសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋាភិបាលសុមាតីដែលបានចេញសារថ្លែងការកោតសរសើរដល់កងកម្លាំងនគរបាលជាតិដែលបានខិតខំប្រឹងប្រែងលះបង់ទាំងមនុស្សជាតិណាទាំងពេលវេលាទាំងកម្លាំងកាយចិត្តដើម្បីការពារស្ថិរភាពរបស់សន្តិសុខជូនប្រជាពលរដ្ឋសម្រាប់ឱកាសបុណ្យចូលឆ្នាំនេះបាទរកពាក់ព័ន្ធជាមួយនឹងការមិញអាយដាមសេតមនិតបានលើកឡើងថាមានការឲ្យឆ្លាស់វេនឈប់សម្រាកម្ដងព្រោះថាមន្ត្រីទាំងអស់នោះបានយាមកាមរយៈពេល3ថ្ងៃឯងជាញឹកចឹងតើខាងអគ្គស្នងការនឹងរៀបចំឲ្យពួកគាត់ឈប់ប្រហែលថ្ងៃហើយតើយ៉ាងម៉េចដែរអាយដាមនេះជាគោលការណ៍រួមរបស់អាយដាមនេះដាមស្ដីដោយសារជាការលើកទឹកចិត្តកងកម្លាំងប៉ុន្តែការងារជាក់ស្ដែងអាស្រ័យលើប្រធានយុទ្ធឋានអង្គភាពជំនាញនិងស្នងការរាជនីយខេត្តអស់ដែលគាត់ពិនិត្យមើលគាត់បែងចែកជាក់ស្ដែងកម្លាំងធ្វើការងារយ៉ាងម៉េចណាគួរទៅបង្វិលឲ្យឈប់សម្រាកកម្លាំងណាដែលបង្វិលឲ្យទៅបន្តការងារប្រចាំថ្ងៃវិញទោះជាយ៉ាងណាក៏យើងខិតខំមិនឲ្យចរន្តការងារប្រចាំថ្ងៃហ្នឹងវារាំងស្ទះទេព្រោះយើងបម្រើសេវាជំនួយជីវរដ្ឋគ្រប់ម៉ោងអញ្ចឹងវាត្រូវបង្វិលឲ្យតែបង្វិលជាក់ស្ដែងសំខាន់មានបញ្ជាការអង្គភាពនៅស្រុកការហ្នឹងគាត់ពិនិត្យជាក់ស្ដែងបានសរុប2ថ្ងៃឬ3ថ្ងៃហ្នឹងបែកតាមការជាក់ស្ដែងតែជាទូទៅបងប្អូនខ្លះក៏គាត់លះបង់នឹងចាំសម្រាប់មួយថ្ងៃក៏នៅសុខមកធ្វើការវិញបាទអរគុណច្រើននៅក្នុងបន្តកិច្ចប្រជុំតើអាយដាមមានបានពៀវនីអីបន្ថែមឲ្យកងកម្លាំងក្នុងការថែរក្សាអីជាពិសេសដោយបងបានជម្រាបពីដើមអញ្ចឹងថាបន្ទាប់ពីការវាយតម្លៃការពិសភាពការរួចហើយគឺលោកបានស្នើសុំសនុំពរដល់គ្រប់ស្នងការគ្រប់យុវឋានអង្គភាពជំនាញទាំងអស់យកពីបទពិសោធន៍ល្អឆ្នាំនេះដើម្បីបន្តអនុវត្តក្នុងឆ្នាំក្រោយៗទៀត
បាននិយាយថាផែនការវិធានការដែលយើងចាត់ចែងបានល្អយកមកបច្ចុប្បន្នភាពបន្ថែមចម្រិតខ្វះខាតចម្រិតច្រឡប់ហោយើងលុបបំបាត់ចោលចង់និយាយអញ្ចឹងណាអញ្ចឹងយកពិសោធន៍ដែលល្អសម្រាប់ឆ្នាំនេះបន្តអនុវត្តឆ្នាំក្រោយទៀត